ยยังจังบะซั่นชิเนี่ยมีอาการดำบงរបស់ជំងឺ Covid-19 ហើយតើអ្នកគួរតែធ្វើដូចម្តេចទៅតើអ្វីដែលជាសំណួរដំបូងនោះគឺថាតើអាការៈដំបងរបស់ជំងឺ Covid-19 មានអ្វីខ្លះទៅអាការៈដំបងរបស់ជំងឺ Covid-19 អាចមានលក្ខណៈមិនច្បាស់លាស់នោះទេហើយខ្លះមានហើយខ្លះអត់ប៉ុន្តែតាមការស្រាវជ្រាវបានបង្ហាញថាអាការៈភាគច្រើនរបស់ជំងឺ Covid-19 មានដូចជា1. អស់កម្លាំងមាន 82% 2. ឈឺក្បាលមាន 72%3. ក្តៅខ្លួនមាន 40% តែរឿងនេះប្រជាជនយើងតែងតែគិតថាឲ្យតែកើតជំងឺ Covid-19 ដឹងតែក្តៅខ្លួនជានិច្ចប៉ុន្តែវាមិនប្រាកដនោះទេ 4. มันអាចស្រង់ក្លិនបាន 5. ក្អកជាប់រហូត 6. ឈឺបំពង់កប៉ុន្តែចូលចាំថាកាលណាដែលអ្នកមានអាការៈទាំងអស់នេះមិនមែនមានន័យថាអ្នកទាំងអស់គ្នាសុទ្ធតែកើតជំងឺ Covid-19 ទាំងអស់នោះទេព្រោះមានជំងឺច្រើនណាស់ដែលអាចបង្កជាអាការៈទាំងអស់នេះដូចគ្នាករណីដែលអ្នកមានការបង្ករោគអ្វីមួយនៅក្នុងខ្លួនអាការៈទាំងអស់ខាងលើនេះក៏អាចកើតមានដែរតែវាកើតឡើងដោយសារតែប្រព័ន្ធភាពស្មរបស់មនុស្សយើងតែប៉ុណ្ណោះដើម្បីធ្វើការទប់ស្កាត់មេរោគនៅក្នុងខ្លួននិយាយទៅអាការៈទាំងអស់នេះមិនបង្កឡើងដោយមេរោគដែលចូលនៅក្នុងខ្លួនយើងនោះទេដូច្នេះដើម្បីឆាប់ជាពីអាការៈទាំងអស់នេះគ្មានអ្វីក្រៅពីពង្រឹងប្រព័ន្ធភាពស្មឲ្យកាន់តែខ្លាំងនោះទេកាលណាប្រព័ន្ធភាពស្មរបស់មនុស្សយើងខ្លាំងស្រាប់វានឹងឆាប់ជាពីជំងឺហើយវាក៏មិនបង្កជាប្រតិកម្មទៅនឹងមេរោគព្រមទាំងបង្កជាអាការៈដូចខាងលើទៀតដែរតាមការសិក្សាបានឲ្យដឹងថាផលវិបាកធ្ងន់ធ្ងររបស់ជំងឺ Covid-19 កើតឡើងដោយសារតែចំកោមរោគសញ្ញារំលាយអាហារឬហៅថា Metabolic Syndrome Metabolic Syndrome ក៏បង្កជាជំងឺជាច្រើនផងដែរជាពិសេស Insulin Resistant ដែលវាជាតាមហេតុដែលនាំឲ្យកើតជំងឺទឹកនោមផ្អែមលើសម្ពាធឈាមនិងជំងឺបេះដូងជាដើមដូច្នេះដើម្បីកុំឲ្យកើតជំងឺទាំងអស់នេះកាន់តែធ្ងន់ធ្ងរអ្នកទាំងអស់គ្នាគួរតែកាត់បន្ថយការញ៉ាំអាហារដែលមានជាតិកាបូអ៊ីដ្រាតនិងឈប់ញ៉ាំអាហារដែលមានជាតិផ្អែមខ្លាំងឲ្យបានកាន់តែច្រើនតាមតែអាចធ្វើទៅបានកាលណាដែលអ្នកធ្វើរឿងទាំងពីរនេះបានវានឹងពង្រឹងដល់ប្រព័ន្ធភាពស្មរបស់មនុស្សយើងដោយផ្ទាល់តែម្ដងក្រៅពីនេះបើសិនជាអ្នកកំពុងតែកើតជំងឺ Covid-19 ក្នុងកម្រិតស្រាលនិងតម្រូវឲ្យព្យាបាលដោយខ្លួនឯងនៅតាមផ្ទះយកល្អកុំភ្លេចធ្វើរឿងដូចខាងក្រោមនេះព្រោះវានឹងធ្វើឲ្យប្រព័ន្ធភាពស្មរកាន់តែខ្លាំងនិងឆាប់យកឈ្នះជំងឺកាន់តែលឿនផងដែរ 1. ទទួលយកវីតាមីន D3 ឲ្យបានច្រើនពីពន្លឺព្រះអាទិត្យប៉ុន្តែចូលជៀសវាងការប៉ះពាល់ពន្លឺព្រះអាទិត្យចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង4ល្ងាចព្រោះវាជាពេលវេលាមួយដែលក្តៅខ្លាំងណាស់ 2. ញ៉ាំអាហារសម្បូរជាតិសាំងអាសីដែលជីវជាតិមួយនេះមានភាគច្រើននៅក្នុង Oyster ឬថ្លើមសត្វ 3. ចូលញ៉ាំវីតាមីន C ដែលអ្នកអាចទទួលបានពីផ្លែឈើជូរជូរដូចជាផ្លែស្វាយម្នាស់ក្រូចឬផ្លែប៉ោមជាដើម 4. បន្ថយ stress ដោយការបង្កើនភាពរីករាយឲ្យបានច្រើន 5. ចូលគេងឲ្យបានគ្រប់គ្រាន់ចាប់ពី8ម៉ោងឡើងទៅក្នុងមួយយប់និងចុងក្រោយចូលឧស្សាហ៍ងូតទឹកក្តៅឧណ្ហៗឲ្យបានច្រើន